មនុស្សយ៉ាងហោចណាស់5000នាក់តំណងជាបានបាត់បង់ជីវិតហើយជនជាតិដើមភៀតតិចរ៉ូហਿੰយ៉ាចំនួន20000នាក់ទៀតបានជលះខ្លួនទៅរកកន្លែងមានសវត្ថភាពបន្ទាប់ពីអគីភេដោសម្បើមួយបានឆាប់ឆេះជំរំស្នាក់នៅរបស់ពួកគេដែលស្ថិតនៅភៀតអាគ ਨੇ នៃប្រទេសបង់ក្លាដែសនេះបតាមការចេញផ្សាយរបស់សារព័ត៌មានស៊ីនអេនៅថ្ងៃអង្គារទី23ខែមីនាឆ្នាំ2021 ក្រមមន្ត្រីបងក្លាដេបានអិដឹងថាអគីភ័យប្រហែលចាប់ផ្ដើមឆាប់ឆេះចេញពីជំរុំមួយក្នុងចំណោមជំរុំចំនួន34កន្លែងលាតសន្ធឹងលើផ្ទៃដី3237ហិកតាមិនងាយឆេះរាយដាលទៅកាន់ជំរុំ៣ផ្សេងទៀតប៉ុន្តែភ្លាមៗអាជ្ញាធរមិនទាន់អាចកំណត់ពីមូលហេតុបង្កឲ្យមានអគីភ័យនេះនៅឡើយទេ អគិភ័យនេះត្រូវបានអាជ្ញាធរគ្រប់គ្រងនិងពន្លត់បានកាលពីពេលកណ្តាលយប់ថ្ងៃច័ន្ទឈានចូលថ្ងៃអង្គារនេះហើយមានដំណឹងបឋមថាមនុស្សប្រាំអ្នកក្នុងចំណោមនោះមានកំប្រា3អ្នកនិងស្ត្រី2អ្នកបានស្លាប់នៅក្នុងគ្រោះអគិភ័យក៏ជំរាបផងដែរថាជនជាតិដើមភៀតតិចរហីងជាចិត្ត1លានអ្នកក្នុងនោះមានភៀតចរានរត់គេចពីការបងក្រាបរបស់យោធានៅក្នុងប្រទេសមីយ៉ាន់ម៉ាកាលពីឆ្នាំ2017បច្ចុប្បនកំពុងស្ណ្ឋនៅក្នុងជំរំជនភៀសខ្លួននៅអស្រុកខូ ប াজার ប្រទេសបង់ក្លាដេស